ជាប្រិមត្តរទស្សនិកជនជាទីគោរពនិងជាទីមេត្រីជាបន្តសូមអញ្ជើញតាមដានទស្សនានៅព័ត៌មានកសិកម្មវិញម្ដងចាសសម្រាប់ព័ត៌មានជាដំបូងនេះគឺតកតងទៅនឹងជីវភាពរបស់បងប្អូនប្រជាពលរដ្ឋរស់នៅឃុំកំពង់លួងចាសគឺមានការរីកចម្រើនមួយចំនួនធំពឹកគឺពឹងផ្អែកទៅលើការចិញ្ចឹមត្រីប្រជាជនដែលរស់នៅក្នុងឃុំនេះជាទូទៅចាប់យកមុខរបរនេសាទជាបង្អែកក្រោយថ្ងៃ7មករាបងប្អូននៅឃុំនេះមានគោលដៅតែមួយគត់គឺទៅចាប់យកត្រីពីក្នុងបឹងទន្លេសាបយកមកលក់ដូរមកដល់បច្ចុប្បន្នដើម្បីបង្កើនប្រាក់ចំណូលបងប្អូនមួយចំនួនបានបែកគំនិតធ្វើការចិញ្ចឹមត្រីជាលក្ខណៈគ្រួសារនិងបងប្អូនខ្លះដែលមានទុនច្រើនបានចិញ្ចឹមជាលក្ខណៈទ្រង់ត្រីធំដោយសារតែការកែទម្លាប់ខ្លះទៅលើការពឹងផ្អែកលើត្រីធម្មជាតិដើម្បីប្រាក់ចំណូលមកការចិញ្ចឹមត្រីតាមលក្ខណៈគ្រួសារគេឃើញថាជីវភាពពួកគាត់គឺមានការប្រែប្រួលច្រើនឥឡូវយើងជួបជាមួយនឹងប្រជាជនម្នាក់នៅឃុំកំពង់លួងដែលគាត់គឺជាអ្នកចិញ្ចឹមត្រីបានទទួលជោគជ័យអរគុណណាស់ទូទោះបាយ័នដែលបានមកដល់កន្លែងការចិញ្ចឹមត្រីរបស់ខ្ញុំនេះហើយខ្ញុំបាទឈ្មោះចាប់ឡុកជាជំទប់ទី1ប្រចាំនៅឃុំកំពង់លួងបាទមានឃុំកំពង់លួងខ្ញុំបាទមានប្រជាជនទាំងអស់1162គ្រួសារបាទ1162គ្រួសារហើយសប្តាហ៍នេះគឺថារស់នៅលើទឹកមានចំនួន 80% ហើយក៏នៅអីលើនេះនៅខាងលើនេះចូលប្រហែលជា 20% ទៀតអញ្ចឹងបូកសរុបស្មើនឹង 100% បាទផ្លែប្រជាពលរដ្ឋនៅកំពង់លួងនេះមុខលបបាទមុខលបនៅឃុំកំពង់លួងនេះគឺអត់មានបានស្រែចម្ការអីឬក៏មានស្អីបន្ទាប់អសំទេគឺមានតែមុខលបនេសាទត្រីតែមួយមុខគត់ដើម្បីយកមកដោះស្រាយជីវភាពក្រោយពីការដោះស្រាយជីវភាពរបស់គាត់ហើយនៅពេលរដូវបាត់នេសាទនោះគឺគាត់បានចិញ្ចឹមត្រីបាទដូចជាខ្ញុំបាទផ្ទាល់មានត្រីចិញ្ចឹមនៅកន្លែងនេះវាមានជាលក្ខណៈមួយហៅថាវាចូលខ្នាតធំបន្តិចដែរបាទមិនមែនថានេះទេព្រោះថាវាអស់រយៈពេលខ្ញុំជីកតាំងពីឆ្នាំ2008មកដូចទូទាស់ឃើញស្រាប់ហើយថាមិនមែនទឹកនឹងថ្ងៃនេះទេប៉ុន្តែការធ្វើអាជីវកម្មរបស់ខ្ញុំបន្ទាប់បសំលបូតមកដោយមានកូនខ្ញុំនេះជាអ្នកថែរក្សាផ្ទាល់ហើយខ្ញុំហ្នឹងក៏បាទគ្រប់គ្រងបាទក្រុមគ្រាន់តែការគ្រប់គ្រងពីលើហ្នឹងទេតែគ្រាន់តែការអីនៅលើបច្ចេកបាទបច្ចេកទេសអីការធ្វើថែទាំគឺនៅលើកូនខ្ញុំជាអ្នកចិញ្ចឹមហើយប្រជាពលរដ្ឋឃុំកំពង់លួងមានមុខរបរនេសាទប៉ុន្តែមានការចិញ្ចឹមត្រីប្រហែលជា 70% ក្នុងលក្ខណៈខ្នាតធំទ្រង់ទ្រាយដូចខ្ញុំបាទនេះឬក៏តូចជាងខ្ញុំបាទខ្លះនេះមានប្រហែលជា 20% ឯលក្ខណៈគ្រួសារបែតូចតាចនៅតាមទឹកនោះគឺមាន 70% នៅតាមលក្ខណៈចែកចំណែកឯផ្ទៃដីដាំដំឡូងមីនៅខេត្តប៉ៃលិនឆ្នាំនេះខូចខាតចំនួន 50% លោកថាន់ពេជ្រប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តប៉ៃលិនបានមានប្រសាសន៍កាលពីរសៀលថ្ងៃទី19ខែសីហាឆ្នាំ2013ឲ្យដឹងថាផ្ទៃដីដាំដុះដំឡូងមីនៅក្នុងឆ្នាំ2013នៅក្នុងខេត្តរបស់លោកមានការខូចខាតប្រមាណ 50% ដោយសារតែការប្រែប្រួលអាកាសធាតុកាលពីដើមឆ្នាំនេះមានផ្ទៃដីដំឡូងមីប្រមាណ 2,000 ហិកតាត្រូវបានទទួលរងនឹងការខូចខាតហើយប្រជាកសិករត្រូវបង្ខំចិត្តដាំឡើងវិញលោកបានបន្តថាការដាំដុះដំឡូងមីនៅខេត្តប៉ៃលិនបានចាប់ផ្ដើមនៅដើមឆ្នាំ2013ហើយនឹងត្រូវប្រមូលផលនៅចុងឆ្នាំ2013និងដើមឆ្នាំ2014ខាងមុខពូជដំឡូងដែលយកមកដាំនេះគឺយកមកពីប្រទេសថៃនិងវៀតណាមលោកបានបន្ថែមថាដោយសារតែដំណាំដំឡូងមីទទួលបានទិន្នផលខ្ពស់ទើបធ្វើឲ្យប្រជាកសិករយើងសម្រុកដាំដំណាំនេះយ៉ាងច្រើនពោលគឺមានការកើនឡើង 100% ដែលកាលពីឆ្នាំ2011កន្លងទៅការដាំដំឡូងមីមានតែជិត 10,000 ហិកតាទេប៉ុន្តែចំនួននេះគឺបានកើនឡើងដល់ជាង 20,000 ហិកតានៅក្នុងឆ្នាំ2012ហើយនៅឆ្នាំ2013នេះមានការកើនឡើងជាងឆ្នាំមុនបន្តិចបន្តួចទេលោកថាន់ពេជ្រក៏បានបន្ថែមថាគិតជាមធ្យមដំឡូងមីនៅក្នុង1ហិកតាទទួលបានទិន្នផលប្រមាណពី35ទៅ40តោនប៉ុន្តែមានតំបន់ខ្លះដែលមានដីល្អដូចជាដីមិនជាប់ទឹកឬក៏ដីក្រហមទិន្នផលអាចកើនឡើងជាងនេះលោកក៏បានបញ្ជាក់ថាប៉ុន្តែរហូតមកដល់ពេលនេះដោយសារតែមានការខូចខាតនោះផ្ទៃដីដែលដាំដំឡូងមីនៅសល់តែប្រមាណជាង10,000ហិកតាទេហើយនៅក្នុងចំណោមនោះ
មានផ្ទៃដី 50% ត្រូវបានទទួលរងនឹងការខូចខាតទាំងស្រុងដោយសារតែភាពរាំងស្ងួតនិងមានភ្លៀងធ្លាក់ច្រើនពេកដូចនេះទើបធ្វើឲ្យប្រជាកសិករដែលដាំដំឡូងមីឆ្នាំនេះភាគច្រើនត្រូវខាតដោយសារតែការប្រែប្រួលអាកាសធាតុលោកសុងធ្វើការណែនាំដល់ប្រជាកសិករត្រូវតែដាំដំណាំអ្វីដែលស្របទៅតាមអាកាសធាតុដែលបញ្ហាអាកាសធាតុនេះមិនមែនមានតែនៅក្នុងស្រុកយើងនោះទេសូម្បីតែនៅប្រទេសគេក៏ជួបនៅបញ្ហាដោយប្រទេសយើងដែរការដាំដំឡូងមីនៅកម្ពុជាមានការកើនឡើងប្រមាណ20ដងនៅក្នុងមួយទសវត្សរ៍ចុងក្រោយនេះពលគឺវាបានផ្លាស់ប្ដូរពីការដាំជាលក្ខណៈគ្រួសារមកដាំជាលក្ខណៈសេដ្ឋកិច្ចវិញដោយសារតែកំណើននៃតម្រូវការក្នុងតំបន់និងអន្តរជាតិដំណាំដំឡូងមីត្រូវបានប្រជាកសិករដាំដុះជាយូរណាស់មកហើយតាមរយៈការនាំមកដាំបន្សាំនៅទ្វីបអាស៊ីនៅដើមសតវត្សរ៍ទី19ហើយដំណាំនេះបានក្លាយទៅជាដំណាំប្រពៃណីរបស់គ្រួសារកសិករកម្ពុជាដែលដាំនៅតាមច្បារដំណាំមន្ត្រីក្រសួងកសិកម្មបានឲ្យដឹងថាផ្ទៃដីដាំដំឡូងមីមានការកើនឡើងយ៉ាងខ្លាំងពី 19,500 ហិកតានៅក្នុងឆ្នាំ2002ទៅ 391,700 ហិកតានៅក្នុងឆ្នាំ2011ពលគឺមានកំណើនជិត20ដងការដាំដុះភាគច្រើននៅលើដីគឺមានជីជាតិដូចជានៅខេត្តកំពង់ចាមរតនគិរីនិងខេត្តមួយចំនួនទៀតបានដាំនៅលើដីដែលកាប់រៀនថ្មីដូចជានៅខេត្តក្រចេះកំពង់ធំបាត់ដំបងបន្ទាយមានជ័យប៉ៃលិនដែលនៅមានជីជាតិច្រើនការដាំដំឡូងមីនេះគឺមិនត្រឹមតែបងប្អូនប្រជាពលរដ្ឋយើងទេសូម្បីតែបងប្អូនជនជាតិភាគតិចក៏ងាកមកដាំដំណាំដំឡូងមីនេះដែរដូចជាបងប្អូនជនជាតិភាគតិចនៅខេត្តមណ្ឌលគិរីជាដើមចាសសម្រាប់ព័ត៌មានកសិកម្មដែលនាងខ្ញុំទៅតាមបានជម្រាបជូននាពេលនេះចាប់តែប៉ុណ្ណេះជាបន្តសូមអញ្ជើញតាមដានទស្សនានៅព័ត៌មានសេដ្ឋកិច្ចនាពេលបន្តិចទៀតនេះ